ចំពោះនាងខ្ញុំតែយើងស្ថិតនៅក្នុងវិស័យ SME ដែលយើងសង្កេតមកថាបច្ចុប្បន្នជាយុគសម័យយុគទី9គឺជាយុគរបស់បច្ចេកវិទ្យាហើយអញ្ចឹងរាល់អាជីវកម្មទាំងអស់បើសិនជាយើងប្រកបអាជីវកម្មមិនមានការប្រើប្រាស់បច្ចេកវិទ្យាយើងសង្កេតឃើញថានឹងមានផលប៉ះពាល់ច្រើនជាពិសេសក្នុងកំឡុងពេលបាតុភូត COVID នេះកើតឡើងយើងឃើញថាអ្នកដែលអាជីវកម្មដែលមិនបានប្រើប្រាស់បច្ចេកវិទ្យាសុទ្ធគឺផលប៉ះពាល់ធ្ងន់ធ្ងរខ្លាំងមែនទែនបាទបើអាជីវកម្មដែលគាត់មានការប្រើប្រាស់បច្ចេកវិទ្យាគ្រប់គ្រងការលក់ដូររបស់គាត់យើងឃើញថាផលប៉ះពាល់គឺគាត់អាចនឹងមានការទប់ទល់នៅស្ថានភាពដែលកើតឡើងបានប៉ុន្តែអាជីវកម្មដែលគាត់នៅប្រើប្រាស់បច្ចេកវិទ្យាផងការលក់ផ្សព្វផ្សាយទំនិញលក់តាមអនឡាញទៀតយើងឃើញថានៅក្នុងបរិបទ COVID ឆ្នាំប្រហែលឆ្នាំកន្លងមកហ្នឹងអ្នកដែលចេះលក់តាមអនឡាញអ្នកដែលប្រើបច្ចេកវិទ្យាយើងឃើញថាមានការរីកចម្រើនលឿនមែនទែនតែម្ដងអញ្ចឹងវាយុគសម័យនេះគឺជាយុគសម័យដែលត្រូវការបច្ចេកវិទ្យាធ្វើអ្វីក៏ដោយបើសិនជាយើងមិនមានការប្រើប្រាស់បច្ចេកវិទ្យាវានឹងមិនអាចជួយយើងឲ្យមានការរីកចម្រើនទោះបីការទំនាក់ទំនងគ្នាទៅវិញទៅមកក៏ត្រូវការប្រើប្រាស់បច្ចេកវិទ្យាការលក់ដូរសម្រាប់តែផលិតផលយើងនៅស្រុកខ្មែរវិញបើសិនជាយើងអាចប្រើបច្ចេកវិទ្យាលក់ផ្សព្វផ្សាយតាមប្រព័ន្ធព័ត៌មានផ្សេងផ្សេងទៅដល់ពិភពលោកក៏គេអាចចាប់អារម្មណ៍ច្រើនដូចយើងឃើញថាប្រទេសចិនដែលគាត់ប្រើ app ជាថៅប៉ៅ app អីផ្សេងផ្សេងដែលលក់ទំនិញនៅលើ online យើងឃើញថាមិនមែនលក់តែត្រឹមតែស្រុកចិននេះពិភពលោកគឺ order ទិញច្រើនមែនទែនហើយខ្មែរយើងឃើញថាក៏មានការចាប់អារម្មណ៍ច្រើនទិញតាម online ពីចិនដែរហើយពាក់ព័ន្ធនឹងការដឹកជញ្ជូនដែលយើងថាកញ្ចប់តូចតូចពីប្រទេសក្រៅគឺតម្លៃថោកមែនទែនដែលធ្វើឲ្យការនាំចូលទិញផលិតតាមកញ្ចប់តូចតូចហ្នឹងមកលក់នៅប្រទេសខ្មែរមកប្រើប្រាស់ប្រទេសខ្មែរក៏យើងឃើញថាច្រើនមែនទែនវាជាឱកាសមួយដែលថាអាចរីកចម្រើនអញ្ចឹងអាជីវកម្មចំពោះ SME ជាឱកាសដែលថាយើងត្រូវតែចាប់ផ្ដើមប្រើប្រាស់បច្ចេកវិទ្យាឲ្យបានកាន់តែធំទូលាយដើម្បីអាចឲ្យអាជីវកម្មគាត់មានការរីកចម្រើនលឿនផងដែរចាសសូមអរគុណ